ស្វាគមន៍សាច់គ្មានប្រកាន់កម្មវិធីអង្គសុខបែបវិទ្យាសាស្ត្រសម្រាប់សប្តាហ៍ថ្មីបាទចាប្រិមត្តទូរទស្សនិកជនសប្តាហ៍ថ្មីអ្វីៗក៏ថ្មីហើយនៅក្នុងថ្ងៃនេះយើងនឹងមានប្រធានបទមួយដល់ក្រៅកគប់តែម្ដងជឿជាក់ថាលោកអ្នកប្រកាសជាចាប់អារម្មណ៍យើងងាកមកចាប់អារម្មណ៍ជាមួយនឹងប្រទេសនីមួយៗទូទាំងពិភពលោកប្រទេសមួយណាក៏មានប្រវត្តិសាស្ត្ររបស់ខ្លួនប្រទេសមួយណាក៏មានទំនៀមទម្លាប់របស់ខ្លួនមិនថាទំនៀមទម្លាប់ទាំងការស្លៀកពាក់ការនិយាយស្ដីវប្បធម៌អ្វីដែលសំខាន់ហ្នឹងគឺការទស្សន៍ទាយបែបហោរាសាស្ត្រនៃប្រទេសរបស់ខ្លួនបច្ចុប្បន្នប្រទេសមានការមើលតាមសូដយ៉ាកដែលគេហៅថាសានថ្ងៃខែឆ្នាំកំណើតកើតប្រជាជនចិនគាត់ជឿជាក់តាមហុងស៊ុយជឿជាក់តាមការបន់ការខ្សែភ្នូសានអីចឹងទៅប្រជាជនខ្មែរក៏មានហោរាសាស្ត្ររបស់ខ្លួនតកតងតាមធាតតាមអីចា៎គូវាអីធាតអីអីចឹងទៅចេញឡើងឡាក់បាទនៅក្នុងទីនេះគឺជាប្រទេសកម្ពុជាហើយយើងងាកមកចាប់អារម្មណ៍ជាមួយនឹងប្រជាជនកម្ពុជាមួយចំនួនដែលគាត់ជាអ្នកដែលមានមុខរបររកស៊ីធំធំដែលជាអ្នកជោគជ័យមួយចំនួនគាត់មិនអាចអត់បានទេជាមួយនឹងគេហៅថាអាគមសំអាយុដែលគាត់តែងតែជឿជាក់លើហុងស៊ុយនៅក្នុងថ្ងៃនេះប្រធានបទរបស់យើងចានឹងលើកយកមកចង់ដឹងថាតើហេតុអ្វីបានជាប្រជាជនខ្មែរមួយចំនួនជាពិសេសអ្នកដែលជោគជ័យនិងអ្នកដែលរកស៊ីធំធំជឿជាក់លើហុងស៊ុយទាំងដែរហុងស៊ុយមិនមែនជាហោរាសាស្ត្រក៏ដូចជាជំនឿរបស់សាសនារបស់ខ្លួនផងនោះនៅក្នុងថ្ងៃនេះយើងក៏មានបណ្ឌិតហុងស៊ុយមកដើម្បីបង្ហាញនៅក្នុងប្រធានបទនេះផងដែរគឺអ្នកគ្រូណាលីចាជំរាបសួរអ្នកគ្រូបាទជួបគ្នាសប្តាហ៍ថ្មីចាអ្នកគ្រូនៅក្នុងសប្តាហ៍នេះប្រធានបទរបស់យើងគឺតាក់ទងជាមួយនឹងតើហេតុអ្វីបានប្រជាជនខ្មែរមួយចំនួនជាពិសេសអ្នករកស៊ីធំធំអ្នកជំនួញធំធំជឿលោកហុងស៊ុយបាទយ៉ាងហុងស៊ុយមិនមែនជាសាសនារបស់ខ្មែរចាការទូទីរបស់អបិយជំនឿរបស់ខ្មែរវាមិនមកទេចាកាពិតទៅតាក់ទងនឹងហុងស៊ុយមិនពាក់ព័ន្ធនឹងជំនឿទេចាហុងស៊ុយបើយើងបែងចែកមកហុងនឹងគឺប្រែថាខ្យល់បាទស៊ុយនឹងប្រែថាទឹកចាបានន័យថាហុងស៊ុយគឺនិយាយពីខ្យល់ហើយនឹងទឹកចាដល់ពេលដែលយើងវិជាហុងស៊ុយរបស់ចិនការពិតទៅខ្មែរយើងមួយចំនួនគាត់ជឿលើហុងស៊ុយតែមួយចំនួនទៀតក៏អត់ជឿលើហុងស៊ុយដែរព្រោះអីគាត់ថាហុងស៊ុយមិនមែនជាជំនឿសាសនារបស់ខ្មែរបាទត្រូវតែជាជំនឿសាសនារបស់ចិនបាទតែការពិតចំណុចហ្នឹងគឺគាត់គិតខុសចាហុងស៊ុយមិនមែនជាជំនឿសាសនាទេចាហុងស៊ុយគឺជាវិទ្យាសាស្ត្រគឺជានិយាយអំពីតារាសាស្ត្រហើយនឹងផែនដីប្រតិកម្មគ្នាយ៉ាងម៉េចទឹកខ្យល់ប្រតិកម្មគ្នាយ៉ាងម៉េចចាខ្យល់នឹងទឹកបាយពីទឹះណាចំហាយចេញពីទឹះណាមកហេងចំហាយចេញពីទឹះណាមកសោយចាទឹកខ្យល់វាមានទឹកខ្យល់ហេងនិងទឹកខ្យល់សោយអញ្ចឹងជនជាតិចិនក៏ត្រូវការខ្យល់ដកដង្ហើមចាត្រូវការញ៉ាំទឹកខ្មែរយើងក៏ត្រូវការខ្យល់ដកដង្ហើមគឺនិយាយរួមមិនថាជនជាតិណាក៏ដោយកាលណាយើងរស់លើផែនដីយើងត្រូវការខ្យល់ដកដង្ហើមយើងត្រូវការទឹកយើងត្រូវការធាតុទាំង5ដែលនៅជុំវិញខ្លួនយើងនឹងសមតុលចាជាក់ស្ដែងរាសីបុគ្គលម្នាក់ម្នាក់មានធាតុទាំង5នៅក្នុងខ្លួនយើងចាធាតុទាំង5ហ្នឹងគឺមានធាតុអីខ្លះធាតុទឹកធាតុឈើធាតុភ្លើងធាតុដីនិងធាតុមាសរាសីរបស់យើងនៅក្នុងខ្លួនយើងគឺមានធាតុទាំង5នៅក្នុងខ្លួនយើងដូចគ្នាអ្នកខ្លះកើតមកចំថ្ងៃខែហ្នឹងធាតុគាត់ខ្វះធាតុអីនៅក្នុងខ្លួនគឺសូថាតើគាត់ជាមនុស្សដែលត្រូវការអីជាងគេជាក់ស្ដែងដូចនៅប្រទេសចិនអញ្ចឹងមួយចំនួនដែលគាត់គិតថាការហុងស៊ុយគឺជាជំនឿសាសនាមិនមែនត្រឹមតែខ្មែរទេកាលពីសម័យមុនឲ្យតែថាចិនសែភាគច្រើនគឺគាត់និយាយទៅតាក់ទងនឹងខាបការបន់ស្រន់ការស្ទៀមទៅនាមទៅលាប់ដូចខ្មែរអញ្ចឹងណាដោយសារអីសម័យមុនអ្នកវិទ្យាសាស្ត្រហើយអ្នកសាសនាអ្នកវិទ្យាសាស្ត្រនៅក្រោមអ្នកសាសនាចាអញ្ចឹង
ផងសុយបានជា2គឺវិទ្យាសាស្ត្រនិងសាសនាចាសាសនាចំណែកសាសនាយើងគិតថានៅពេលដែលយើងធ្វើយើងបួងសួងបានន័យថាធ្វើយើងសប្បាយចិត្តចាកាលណាយើងបួងសួងទៅទី1ឧទាហរណ៍ថាយើងទិញរបស់សែនបាទយើងលះបង់មួយគឺភាពកំណាញ់យើងទៅទិញរបស់ដាក់សែនណាយើងលុយទៅទិញហើយដល់ពេលការគិតនិងការអុចធូបនិងការសែនគឺបានន័យថាដល់ពេលដែលយើងធ្វើពេលយើងបួងសួងអារម្មណ៍នៃការគិតរបស់យើងគិតចង់បានអីយើងបួងសួងអញ្ចឹងដល់ពេលហ្នឹងបើតារាសាស្ត្រវិចរនៅជុំវិញផាត់ដីយើងហ្នឹងវិចរចង់ពេលវេលាដែលយើងបួងសួងពេលហ្នឹងហើយដែលការបួងសួងរបស់យើងហ្នឹងជោគជ័យចាបើនិយាយទៅអ្នកដែលគេជោគជ័យធំធំគេអត់ដែលរំលងរឿងហុងស៊ុយហ្នឹងទេការរស់នៅចាអឺមិនថាជនជាតិមូស្លីមជនជាតិអាកាំងឬមួយក៏ជនជាតិខ្មែរទេចាបើដូចវគ្គមុនថេបមុនយើងនិយាយពីប្រធានាធិបតីរបស់អាមេរិកចាហើយយើងអត់តន់បាននិយាយដល់ស្ដេចវីលៀមរបស់អង់គ្លេសទេមែនទេចាហ្នឹងគឺពាក់ព័ន្ធនឹងហុងស៊ុយទាំងអស់គឺគាត់ជឿជាក់លើហុងស៊ុយដែលថាអីគាត់ដឹងថាហុងស៊ុយមិនមែនជាជំនឿសាសនានៅពេលដែលគាត់ជឿលើហុងស៊ុយបានន័យថាគាត់មិនបានទាញយកសាសនារបស់ចិនមកគោរពទេមិនមែនទេគាត់និយាយថាគាត់ជឿលើហុងស៊ុយដែលថាហុងស៊ុយជាតារាសាស្ត្រជាវិទ្យាសាស្ត្រមិនបានពាក់ព័ន្ធនឹងជំនឿសាសនាគាត់អត់បានរៀបទីជូអ៊ីគាត់អត់បានរៀបកងម៉ាគាត់អត់បានអុចធូបចាកាលណាដែលយើងរៀបឧទាហរណ៍ចាហុងស៊ុយបើសិនជាយើងជួបថាចិនសាចូលទៅរៀបទីជូអ៊ីរៀបកងម៉ានឹងមិនមែនជាហុងស៊ុយទេតែជាការរៀបបែបជំនឿសាសនាបាទត្រូវចាសម្រាប់អ្នកដែលចេញចូលប្រទេសចិនភាគច្រើនណាចាចេញចូលប្រទេសចិនអាចទៅមើលបានក្នុងហាងធំធំនិងកន្លែងធំធំ 80% គឺអត់មានទីជូអ៊ីទេចាកងម៉ាក៏អត់មានដែរដោយសារអីកាលណាគេរៀបកងម៉ាគេមានបន្ទប់គេមួយក្នុងការរៀបកងម៉ាចាទីជូអ៊ីគេអត់រៀបទេគេបន់ស្រង់គេបួងសួងគេបួងសួងកងម៉ាគេគឺបញ្ជាក់សំដែងពីភាពកតញ្ញូរបស់គេអាហ្នឹងគឺជាជំនឿសាសនាយើងយកវិជាសាស្ត្រមកនិយាយយើងនិយាយពីថាធាតុខាងកាត់ធាតុអីចុះបើសិនជាយើងយកធាតុនេះទៅដាក់ទៅទិសអាកាសយើងនឹងមានរឿងអីកើតឡើងនឹងយើងយកភាពជាក់ស្ដែងមកនិយាយអានេះគឺវិជាសាស្ត្រជាក់ស្ដែងឧទាហរណ៍ថារាសីយើងត្រូវជាមួយនឹងធាតុភ្លើងតួខ្លួនយើងធាតុភ្លើងហើយយើងត្រូវមួយធាតុភ្លើងតែយើងបាយជានៅផ្ទះបាយចំផ្ទះធាតុទឹកចា៎បានន័យថាភ្លើងដុតទឹកបាទទឹកពលុតភ្លើងទឹកពលុតភ្លើងអស់ឃើញទេដល់បើយើងធ្វើអារម្មណ៍យើងការដែលយើងរស់នៅនឹងមួម៉ៅច្រើនមានបញ្ហាស្មុគស្មាញច្រើនអានឹងហើយគឺជាវិជាសាស្ត្រអូខេនិយាយដល់ប៉ុណ្្នេះចាប់ផ្ដើមមានអារម្មណ៍ថាកពតទៅទៅជក់ទៅចាកពតទៅវិជាសាស្ត្ររួមជាមួយនឹងសាសនាគឺដើរទន្ទឹមគ្នាលោកអ្នកមានសិទ្ធិនៅក្នុងការជ្រើសរើសការជឿមួយណាក៏បានដែរប៉ុន្តែហេតុអ្វីទៅបានជាយើងយកមកបញ្ជាក់គឺដើម្បីចង់ឲ្យអ្នកទាំងអស់គ្នាដឹងថាពួកយើងអាចពិសោធន៍បានពីព្រោះយើងយកភាពជាក់ស្ដែងមកនិយាយចាក់តាំងពីដើមមកមិនមែនជាជំនឿទេហងសុយបែបវិជាសាស្ត្ររបស់យើងអូខេដូច្នេះហើយប្រិមត្តទូរទស្សនិកជនរងចាំតាមដាននៅវគ្គក្រោយថាតើមានអ្វីបន្តទៀតតកតងជាមួយនឹងជំនឿហងសុយមួយនេះហេតុអ្វីបានជាប្រជាជនខ្មែរមួយចំនួនគាត់ជឿលើជំនឿហងសុយអូខេជួបគ្នានៅក្នុងវគ្គក្រោយខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអញ្ញាតសម្រាប់បន្តិចសិន